មានក៏ដូចជាប្របាយការស្រាវជ្រាវនានាអំពីទីនេះដែលយើងអាចទទួលបានគឺថាយើងយកមកធ្វើជាមូលដ្ឋានទៅក្នុងការវិភាគក្នុងប្របាយការរបស់យើងនេះនៅក្នុងប្របាយការយើងនេះយើងបានលើកឡើងជាបឋមចាក់តន្ត្រីនៃសម្ពាធសេដ្ឋកិច្ចណាដែលជាមូលដ្ឋានមួយរបស់ដែរនៅក្នុងបញ្ហាជំនួយនេះគឺថាត្រូវការ